Hey, hello, hello baby, baby. Baby, baby. Hello baby, baby, ចាប់ខោមើលដល់កន្លែងហ្នឹង។ Hey, baby, hey. មើលមកមើលខ្លួនខាងកន្លែងមុខហ្នឹងណែខ្លួនខាងកន្លែងមុខហ្នឹងចង់ថាមកចាក់បានចាក់ក្តិចហើយចង់តែគប់ផ្ញើខ្ញុំមកវីដេអូហ្នឹងកំផុសក្នុងក្រុមខ្មាស់ជឿ។ណាសិយ៉ាឡើងដើមឈើកុំឆ្លាស់វិញណែឡើងឲ្យយកឡើងទៀតចាប់ដាស់ចុះមកហេ។ព្រឹងខ្លាំងនេះគេសក់ក្រុមមកព្រឹងបាទគឺប្រៃគាត់ឃើញដានដានជើងបានឃើញយកគាត់ឃើញដានជើងមកឡៅឃើញឃើញតលអានេះយកទៅដល់ឆោតហើយការពង្រីក